ពាក្យដែលស្រដីជូនពរអយអ្នកដទៃអានេះគឺជាពាក្យលម្អភាសាក្នុងប្រទេសដែលធ្វើតៗគ្នាតាំងពីបរមកាលណាមកអី សមវោហាស័ព្ទខ្លះខ្លះសម្ដីលម្អដែលស្រដីហើយមិនបានការក៏មាន ការបួងសំរួងប្រកាសរកវត្ថុស័ក្តិសិទ្ធិដែលមានរិទ្ធមិនបានតាមការចង់បានទេប៉ុន្តែប៉ុន្តែចំណុចនេះក៏ធ្វើតាមតែគ្នាតៗតាំងពីបុរាណកាលណាមកអី បើបួងសម្រួងឲ្យកងទៅបានតែក្តីសុខក៏ទិញអាវអាវវរ្ម័នគេថាអាវក្រុងឲ្យពួកគាត់ទៅទិញមួកដែរទិញឲ្យគាត់ទៅបាទ សតិសញ្ញាការជូនពរថ្វាយពរប្រគិពរឬជូនពរដល់កងយោធាដែលត្រៀមនេះក៏ចេញទៅច្បាំងចេញច្បាំងណាពរធម្មតាដែលបានការចេះគ្រប់គ្រប់តែគ្នាដែរណាអ្នកណាក៏ចេះហើយក៏កុំអានថាមិនអាចជីប6ជី7មុនគេឲ្យមានសិទ្ធិភាពក៏មិនកើតជាការ មានតែប្រាប់ត្រង់ត្រង់ថាណែកូនកូនពេលបាញ់គ្នាកុំសម្ដែងឬឲ្យសត្រូវឃើញច្បាស់ត្រូវរកទីជម្រកដែលមានសមត្ថភាពផង តែឲ្យយើងមើលឃើញសត្រូវច្បាស់ប៉ុន្តែសត្រូវមើលមកយើងមិនឃើញជីត្រង់សេឬក៏លេថាជាអសកក្តីឲ្យមានគម្រោងធ្វើដោយបេតុងអាមេឲ្យមុំការពារក្របកំភ្លើងតបោដូចជាហុកឬក៏អាប៉ែបានណាលោកនេះ ពូឲ្យមានអាយុវែងត្រាប់គាត់ឲ្យហាត់ប្រាណរាល់ថ្ងៃដើម្បីឲ្យសរសៃនឹងវាយឺតកុំឬក៏កុំហូបផ្អែមនិងប្រៃពេកវាឡើងវាឡើងជាតិខ្លាញ់ច្រើននិងស្ករបណ្ដាលឲ្យសម្ពាធឈាមចង្អៀតកុំផឹកភេសជ្ជៈផ្អែមឬក៏ផឹកសូដាឬហូបឲ្យដឹងប្រមាណខ្លួនផង ពោតោប៉ុកនេះក៏ពាក្យទំនៀមទំនៀមបុរាណថាមើលស្មាសិនសំអយអមរេ